អឺអូ ត្រូវ ណូ វាយ ណូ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  វាយ ណូណូ វាយ អូ វាយចិត្តវាយមក កាយ វាយចិត្តយើងបែបបោះបែបបោះបែបបោះអត់ចាំអត់ទៅវាយទេអត់ទៅវាយអត់ទេខុសវាយត្រូវវាយចិត្តវាយមកវាយស៊ុះវាយហោពោះមកពោះមកចាំវាយមក តែគ្រូយ៉ាងកាយទៀត វាយទៀតលំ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 វាយ អូយបាទលោកគ្រូធំក្រៅស្រុកជាបាទមិនចេះតែហាត់លុំលុំនោះទេបាទប៉ះគេអ្នកល្អបាទមកពីអេស្ប៉ាញម៉ាទីនសាន់ត្រូបងប្អូនបាទលោកគ្រូធំថាអត់ចេះតែហាត់មួយមួយចឹងឯងហាត់ឲ្យលឿនលឿនបាទវាយចេញចូលឲ្យលឿនលឿនលះលះបាទប៉ះគេអ្នកល្អផងបាទលេងសើចអត់បានទេបាទហើយការប្រកួតនៅថ្ងៃទី14នេះដឹងថាល្អមើលឯងបងប្អូនបាទសិតតែអ្នកលេងជង្គង់ដូចគ្នាម៉ាទីនសាន់ត្រូនោះគឺគេល្អជង្គង់បាទស្ដេចតកែធុនវណ្ណាហៅថាស្ដេចម៉ាសានោះក៏ល្អជង្គង់ដូចគ្នាទៀតតាមក៏ពិតទៅលោកគ្រូធុនសភាគាត់បាននិយាយថាបាទស្ដេចតកែធុនវណ្ណាហ្នឹងចង់ប៉ះម៉ារីអូអាវ៉ារ៉េសប៉ុន្តែបាទប៉ះនោះទេបងប្អូនបាទម៉ារីអូអាវ៉ារ៉េសត្រូវប៉ះជាមួយនឹងកបីព្រៃក្បាលដៃពេជ្រសម្បត្តិហើយយើងក៏លេខមកមើលម៉ាទីនសាន់ត្រូប៉ះជាមួយនឹងបាទស្ដេចតកែធុនវណ្ណានេះការប្រកួតគឺ5ទឹកបងប្អូនបាទកង់ធំគូនេះដឹងតែល្អមើលបងប្អូនបាទល្អមើលព្រោះជង្គង់ប៉ះជង្គង់បាទហើយជង្គង់អ្នកទាំងពីរនោះអាចថាបើយើងក៏លេខមកមើលម៉ាទីនសាន់ត្រូនោះជង្គង់គេចាក់មួយមួយសឹបសឹបបាទរៀងធ្ងន់ប៉ុន្តែស្ដេចតកែធុនវណ្ណារបស់យើងនេះក៏មិនស្រាដែរបងប្អូនបាទអញ្ចឹងអ្នកទាំងពីរដឹងតែល្អមើលហើយនៅថ្ងៃទី10ទី14នៅខាងកោះពេជ្របងប្អូនទាំងអស់គ្នាឥឡូវយើងក៏លេខមកមើលការវឹកហាត់ខ្លះខ្លះរបស់ស្ដេចតកែធុនវណ្ណាទាំងអស់គ្នាចង់ដឹងថាធុនវណ្ណាហាត់បានដល់កម្រិតណាហើយប៉ះម៉ាទីនសាន់ត្រូនឹងបានឬមួយក៏យ៉ាងណាយើងក៏លេខមកទស្សនាការវឹកហាត់ទាំងអស់គ្នា ប្រហែលសប្តាហ៍មុនអាចថាគ្រូដៃគូបោះបង់ការប្រកួតលឿនតែលើកនេះមិនដឹងថាប៉ះជាមួយនឹងកីឡាករអេស្ប៉ាញបាទម៉ាទីនសាន់ត្រូហ្នឹងយ៉ាងណាយ៉ាងណីទេព្រោះកីឡាករអេស្ប៉ាញយើងមើលទៅគឺធំធំណាស់បងប្អូនហើយដូចជាម៉ារីអូអាវ៉ារ៉េសហ្នឹងក៏ធំដែរហើយឮថាលើលោកគ្រូទុនសុភាថាតាមពិតទៅអឺធម្មតាចង់ប៉ះជាមួយនឹងម៉ារីអូអាវ៉ារ៉េសដែលជាដៃគូរបស់សម្បត្តិប៉ុន្តែបាទអត់បានប៉ះវិញបើបានប៉ះលោកគ្រូថាដឹងតែល្អមើលហើយព្រោះអឺម៉ារីអូគាត់ល្អល្អដៃ ចិត្តវាយមក ល្អជង្គង់ដែរហើយប៉ះស្ដាប់ការធម្មតាយើងធន់បាទថាធន់ហើយតោងស្អិតហើយជង្គង់អត់អញ្ចឹងយើងមិនមែនជាបញ្ហាមួយសម្រាប់ស្ដេចការធម្មតានោះទេធម្មតាគាត់ចិញ្ចឹមចិត្តហ្នឹងចង់វាយជាមួយនឹង Mario Alvarez ហ្នឹងតែម្ដងប៉ុន្តែអត់បានប៉ះហើយពេលបានប៉ះបានប៉ះជាមួយនឹងម៉ាទីនតែការប្រកួតដូចជាការប្រកួត5ទឹកបងប្អូនបាទ5ទឹកកង់ធំអញ្ចឹងល្អជង្គង់ដូចគ្នាតាំងតែល្អមើលតាំងតែបាយផ្សែងហ្នឹង ហើយម៉ាទីននឹងឃើញគេនៅក្នុងវីដេអូមកចាក់ជង្គង់មួយមួយសឹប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 ហើយធម្មតាយើងក៏សម្លៀងជង្គង់ដែរបាទដឹងហើយដឹងថាសម្រាប់គេហៅថាស្ដេចតកែធម្មតាគឺល្អជង្គង់ហើយកាលពីមុននោះក៏មានឈ្មោះមកហៅក្រៅមួយទៀតគឺស្ដេចម៉ាសាបាទស្ដេចម៉ាសាអញ្ចឹងយើងមកទស្សនានៃការវឹកហាត់ខ្លះរបស់ធម្មតាដែលត្រៀមការប្រកួតជាមួយនឹងម៉ាទីនសាន់ត្រូនៅថ្ងៃទី14ខាងមុខនេះ។